ូទៀនអាយដលរដូវកាលទី3វគ្គដាច់ព្រួតគណៈអធិបតីជាទីគោរពប្រិយមិត្តទស្សនិកជនជាទីមេត្រីមុននឹងធ្វើការប្រកាសលទ្ធផលសម្រាប់បេក្ខជនទាំង4រូបថាតើនរណាអាចបន្តហើយនរណាត្រូវចាក់ចេញពីកម្មវិធីនៅក្នុងរាត្រីនេះយើងមានតារាកិត្តិយសដែលត្រូវចូលមកអបអសាទរជាពិសេសលើកជាកម្លាំងចិត្តសម្រាប់បេក្ខជននិងបេក្ខនារីថាតើតារាកិត្តិយសរបស់យើងគឺជាអ្នកណាដូច្នេះសូមជួបជាមួយគាត់ដូចតទៅជំរៀងតសម្ញហើយបានខ្លាយទៅជាបេក្ខជនក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ពិភពលោកពួកគាត់ទាំងពីររូបនេះបានបោះជំហានជាមួយក្តីសុបិនដើម្បីផ្លាស់ប្តូរជីវិតរបស់ពួកគាត់ឲ្យបានប្រសើរឡើងអាចក្បាលនៅទីនេះកំពុងមានមនុស្សខកចិត្តទាំងនេះរដ្ឋាភិបាលបានកំណត់គោលដៅយ៉ាងច្បាស់ដើម្បីឈ្មោះការតំណែងជាជេលីភីក្នុងកម្មវិធី Cambodian Idol ពួកគាត់បានជំនះលើឧបសគ្គជាច្រើនពួកគាត់បានប្រើប្រាស់សមត្ថភាពនិងភាពវិឆ្លាតរបស់គាត់ហើយពួកគាត់តែងតែបង្ហាញពីភាពដឹកខ្លួនជាប់ជានិច្ចភាពជោគជ័យបានចូលមកក្នុងជីវិតរបស់ពួកគាត់តារាចម្រៀងអាជីព2រូបបានប្រសិទ្ធចេញពីកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក Cambodian Idol តែចាំបិញទុំពេលនេះជ័យលាភីទាំង2រូបកំពុងតែបន្តភាពល្បីល្បាញនៅក្នុងពិភពសិល្បៈចម្រៀងបទចម្រៀងថ្មីថ្មីជាច្រើនបានចេញជាបន្តបន្ទាប់សុទ្ធសឹងតែជាបទចម្រៀងដែលមានការទទួលស្គាល់ជាទូទៅពីមហាជននៅពេលនេះជ័យលាភីទាំង2រូបបានចូលរួមជាតារាកិត្តិយសដើម្បីអបអរសាទរចំពោះជ័យលាភីថ្មីមួយរូបដែលនឹងប្រសូតចេញនៅក្នុងរាត្រីនេះ Cambodian Idol រដូវកាលទី3វគ្គដាច់ព្រួតបងអះអាងមិនអាយលីលំនឹងអារម្មណ៍
Cambodian Idol ទាំង2រដូវកាលពិត
ជាស័កសមមែនទេនេះជាកូនច្បងនេះជាកូនទី2ចាទីទៀតយើងបានដឹងកូនទី3ចាអត់ដឹងថាស្រីឬក៏ប្រុសទេកូនទី3មិនដឹងស្រីឬប្រុសបាទឆ្លោះអេកូមិនទាន់ឃើញទេព្រោះថាទីទៀតហ្នឹងឃើញអេកូបដាបដាតែប្រហែលខែហ្នឹងមិនដែររតនាសុខសប្បាយបាទសុខសប្បាយធម្មតាបាទឆាកនេះគឺឆាកអ្នកទាំងពីរធ្លាប់ឆ្លងកាត់អស់ហើយបាទមានទាំងវិញ្ញាជើងញ័រដៃញ័រមាត់ក៏មានដែរគ្រប់បែបយ៉ាងគឺរន្ធត់ភ័យញ័រសាច់អស់ហើយនៅពេលដែលខ្ញុំមកឡោះហើយឥឡូវរំមិនដែរបានឈរនៅលើឆាកនេះម្ដងទៀតអញ្ចឹងខ្ញុំសប្បាយចិត្តហើយក៏រំភើបខ្លាំងណាស់ដែលខ្ញុំបានមានកិត្តិយសឈរនៅលើឆាកដ៏អស្ចារ្យមួយនេះអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានជួយបោះឆ្នោតឲ្យខ្ញុំបានក្លាយជាតារាចម្រៀងប្រចាំរដ្ឋកម្មរបស់ហងមីអរគុណណាស់ចាចុះចំណាយកូនទី2នៅក្នុងកម្មវិធី Cambodian Idol របស់យើងវិញចាអារម្មណ៍បែបណាដែរមនិចចាជារបងនេះខ្ញុំសូមគោរពដល់គណៈថាបតីក៏ដូចជាបងបងគណៈកម្មការក៏ដូចជាភ្ញៀវកិត្តិយសទាំងអស់គ្នាចាអរគុណនេះខ្ញុំពិតជាមានអារម្មណ៍ថារំភើបនិងសប្បាយចិត្តរីករាយខ្លាំងមែនទែនដែរដែលបានឈរនៅលើឆាកដ៏អស្ចារ្យតាមពិតឆាកមួយនេះគឺជាអនុស្សាវរីយ៍ដ៏អរចាមែនទែនសម្រាប់នាងខ្ញុំចាគឺជាចំណុចចាប់ផ្ដើមរបស់នាងខ្ញុំចាសូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍ហងមាសខ្លាំងមែនទែនអរគុណដល់លោកអគ្គនាយកចាអរគុណខ្លាំងមែនទែនចាបាទអរគុណច្រើនដល់ពេលបាទជាប់អញ្ចឹងមិនដឹងស្អាតកាលនេះប្រឡងនេះពេលចាប់ផ្ដើមជំរុះលើកទី1អាចជិះឡានក្រុងអ្ហ៎គួយខ្ញុំមិនដឹងស្គាល់ណាគេផងណាសំខាន់ពលឡានទៀតកូននេះជិះពលឡានពលងាស់យកមាត់ទៀតដល់ពេលជាប់អីឥឡូវអាមនុស្សស្អាតឯងស្អាតមើលមែនអត់ទេសាសាមែនហើយចាំពីមុនមិនដឹងណាណាឡើងចាំឡើងស្អាតណែនិយាយធំពេកណាសំទុះណាអើបើតាចឹងមែនឥឡូវមែនអត់បងប្អូនមែនអត់ស្អាតមែនឬមិនមែនក៏មិនគួរមកនិយាយពេលណាស់ដែរចង់សរសើរថាគេចេះអាប់ដេតស្អាតតាមទឹកលុយនឹងការងារចាឥឡូវជួបមកឯកគណៈកម្មការទាំង4រូបចាយើងសូមអញ្ជើញលោកណប់បាយរិតចាមានពាក្យពេចន៍អីជាការនិយាយទៅកាន់កូនទាំង2រូបនេះចាសូមអញ្ជើញអរគុណបើនិយាយពីទឹកចិត្តរបស់ពួកខ្ញុំទាំង4នាក់មិនចំពោះតែខ្ញុំម្នាក់ទេនេះអាចនិយាយថាជាជោគជ័យមួយការចេញពីការខិតខំប្រឹងប្រែងរបស់ពួកយើងទាំងអស់គ្នាទាំងថ្នាក់ដឹកនាំនៅក្នុងការផលិតក៏ដូចជាលោកអគ្គនាយកក៏ដូចជាពួកខ្ញុំទាំង4ដែលជាគណៈកម្មការនិងក្រុមការងារផ្ទាល់តែម្ដងបានខិតខំប្រឹងប្រែងលំអិតនៅក្នុងការពិនិត្យពិច័យទៅលើសមត្ថភាពរបស់បេក្ខជនរបស់យើងមិនថារដូវកាលមុនក៏ដូចជារដូវកាលនេះប៉ុន្តែសម្រាប់រដូវកាលមុនពួកខ្ញុំពិតជាមានមោទនភាពដែលបានជ្រើសរើសយកប្អូនទាំងពីររហូតមកដល់វគ្គ live show ហើយធ្វើឲ្យទស្សនិកជនគាត់មានការពិនិត្យនិងលម្អិតទៅលើសមត្ថភាពរបស់ប្អូនសាជាថ្មីម្ដងទៀតដោយបន្តធ្វើការបោះឆ្នោតគ្រប់គ្រងប្អូនរហូតទៅដល់ការចុងបញ្ចប់នៃកម្មវិធីដែលទទួលបាននៃជ័យលាភីរៀងៗខ្លួននេះសបញ្ជាក់ឲ្យឃើញថាកិច្ចការខិតខំប្រឹងប្រែងរបស់ប្អូនៗគឺពិតជាទទួលបានជោគជ័យស័ក្តិសមនឹងអ្វីដែលខ្លួនឯងប៉ងប្រាថ្នាជាក្តីសុបិនមួយដែលคล้ายទៅជាក្តីសុបិនពិតប្រាកដសម្រាប់អនាគតខ្លួនឯងហើយមួយវិញទៀតក៏ជាក្របពេចដែលកំពុងតែចាំងរស្មីចិញ្ចាចិញ្ចៃនៅក្នុងផលិតកម្មរបស់យើងជាប្អូនជាអាចនិយាយថាជាប្អូនចំនួនក្រោយដែលពោពេញទៅដោយសមត្ថភាពហើយក៏ចូលរួមមកសាងនៅភាពកក់ក្ដៅនៅក្នុងទំនុំរបស់ពួកយើងដែលពោពេញទៅដោយជីវិតសាមគ្គីនិងភាពផ្អែមល្ហែមដូច្នេះហើយពិតជាសប្បាយចិត្តនិងស្ងើចសរសើរចំពោះប្អូនប្អូនទាំងពីរដែលទទួលបានជោគជ័យអរគុណអរគុណបងបាទអរគុណលោកណូបាជីរិតដែលតំណាងឲ្យគណៈកម្មការទាំងអស់
ហើយអរគុណច្រើនណាស់ដល់បងប្អូនទាំងពីរដែលបានចូលរួមដើម្បីផ្ដល់ជាភាពកក់ក្ដៅសម្រាប់បេក្ខជនដែលជាបងប្អូនសិស្សបងប្អូនចាសិស្សបងប្អូនភាពល្បីរន្ទឺរបស់អ្នកទាំងពីរចាម្ចាស់ពានរង្វាន់រដូវកាលទី1និងរដូវកាលទី2សូមបញ្ជាក់ឲ្យឃើញថាបងប្អូនទូទាំងប្រទេសកម្ពុជាគឺពិតជាប៉ិនមែនទែនចាក្នុងការជ្រើសរើសយកស័ក្តិសមបំផុតខ្លាចជាម្ចាស់ពានចាអរគុណច្រើនណាស់បាទសូមសម្រួលអញ្ញាបាទសិនបាទសូមអបអរសាទរសម្រាប់បាទអ្នកទាំងពីរមួយពូទៀនអាយដលរដូវកាលទី3វគ្គដាច់ព្រួត